បាទបងប្អូនឥឡូវនេះខ្ញុំថតវីដេអូវីដេអូនេះខ្ញុំនឹងបង្ហោះចូលក្នុង YouTube ហើយខ្ញុំអត់បង្ហោះនៅក្នុង TikTok ឬក៏ Facebook ទេ។ហោះចូល Facebook អូខ្ញុំហោះចូល YouTube។ ឥឡូវនេះយប់ម៉ោងប្រហែលជាខ្ទង់8 9យប់ហើយនៅជនបទនេះស្ងាត់ឈឹងលើសំឡេងគេការមករោងហើយអឺហេងផ្ទះខ្ញុំនេះភ្លឺចែងចាញហ្នឹងបងប្អូនណាប្រាប្រា solar solar បើនៅក្រៅដូចជាมันភ្លឺសស្គុះអីចឹងពេកតែនៅក្នុងកាមេរ៉ាដូចជាភ្លឺខ្លាំងដល់ហើយអញ្ចឹងបងប្អូនពេលខ្លះកុំជឿកាមេរ៉ាពេកខ្ញុំមិនអ្នកលក់ solar ឯងបងប្អូនណាទិញ solar គេប្រើដែរកាលមុនធ្លាប់យកមកលក់ដែរអញ្ចឹងពេលថតទៅវាចាញ់ចាចអូយមើលទៅដូចតំណតែនៅក្រៅវាមិនដល់ថ្នាក់ហ្នឹងទេវាមកល្មមនៅភ្នែកមនុស្សហើយភ្នែកកាមេរ៉ាវាខុសគ្នាហើយបាទពេលខ្លះយើងធុញថប់មួយទីក្រុងអីមកជនបទមានតំណាំមានអីចឹងទៅខ្យល់អាកាសធម្មជាតិជាងលាងសួតមកបងណាលាងសួតលាងផ្លូវចិត្តគេហៅគេហៅអឺសាកថ្មជីវិតសាកច្រើនពេកក៏ខូចថ្មដែរបងប្អូនណាព្រោះថ្មយើងក៏យើងអត់សូវប្រើសាកច្រើនពេកវាលើសវល់ប៉ោងប៉ោងថ្មប៉ោងអាគុយខូចដូចគ្នា អញ្ចឹងយើងត្រូវថ្លឹងប្រើឲ្យនឹងសាកហ្នឹងឲ្យវាផាក់ផែគ្នាសាកច្រើនពេកអត់បានទេ ហ្នឹងបងប្អូនយល់ណាកាត់នេះយល់ខ្លួនឯង OK មានប៉ុណ្ណឹងបងប្អូនវីដេអូខ្លីនិយាយលេងខ្ញុំនឹងព្យាយាមថតវីដេអូអឺសំណេះសំណាលលេងដើម្បីផុសចូលក្នុង YouTube បាទខ្ញុំបងប្អូនអឺទស្សនាលេងកម្សាន្តអរគុណច្រើន។